ដល់បីលើកទៅចិត្តដល់ក្លឹបអត់ក៏អាជីពនៅខេត្តប្រសិនរបស់យើងទាំងក្រុមលេខ 9 បោះឲ្យលេខ 23 23 សាន់បូរ៉ាខាងក្រុមសាជាថ្មីសរលីសរលីបោះទៅឲ្យអមែនសរលីកាប់ទាំងក្រុមបោះក្រុមចំណាត់ថ្នាក់លេខ 1 ក្នុងតារាងនេះមានតែ 25 បន្ទុកដូចគ្នាបាទ 25 បន្ទុកដូចគ្នាគឺ បាទក្លឹបបាទតបវិសខាយ៉ាងណាបោះឲ្យសរលីឌីសាគេបោះឲ្យវ៉ាន់វិតបោះមកខាងក្រោមឲ្យអាមែនសរលីសាជាថ្មីកាប់ទាំងក្រុមហើយលេយឺតៗពីខាងក្រោមស្អាតយ៉ាមីនតាត់បាល់ជូលទៅតំបន់គ្រូថ្នាក់ក៏ទប់បានពីខ្សែការពារបានមិនទាន់ឆ្ងាយ មកចាប់ផ្ទះអញ្ជើញមកបណ្ដាបណ្ដាច្រើនហើយហើយក៏ក្រុមភ្ញៀវក៏មានហ្វេនរបស់គាត់មកគ្រប់ត្របានច្រើនដូច្នេះសូមអញ្ជើញមកទស្សនាបានច្រើនបាទឃើញថាមានកៅអីទំនេរនៅឡើយទេបាទអញ្ចឹងដូចបានជម្រាបជូនហើយថ្ងៃនេះបាទពីនេះក្រុមក្រសួងហាផ្ទៃតាមបတ်ភាសាទៀតពីស្រលីឌីសាពីបាទក្រុមខាងណាបាទ បាទ11រូបដំបងពីម្ចាស់ផ្ទះបាទជម្រាបជូនហើយគឺមានសាមសមួយមានជូជនូជូសេអាឡេសាន់ដ្រូមានលេខ5អាមែនសរលីមានលេខ9ខេមនឹងខេអាកេតាកេឡាករ16រូបពីក្រុមម្ចាស់ផ្ទះគេថាប្រមាណរូបអត់ទាន់មានបាល់លេងច្រើនបាល់ទៅអស់ទៅឃ្លាបាល់សាជាថ្មីខ្សែការពារប្លង់បាល់មកដល់ខាងលើដល់ក្រុមម្ចាស់ផ្ទះយ៉ាងម៉េចចង់ភ្លាត់ស្នៀត បបលខ្លួនមួយយ៉ាងល្អពីកៃឆ្ងាយសរលីលេងតែកបាលខាងលន់នៅខាងលើតែឯងមិនទាន់ឆ្ងាយក៏គ្នាបាល់ពីកាពីបាល់វាយបកត្រឡប់មកវិញអាមែនសរលីវ៉ាន់វីតអាចជាអ្នកផ្លងបាលឡើងដូឡាផ្លងបាល់អាមែនសរលីគ្នាបាល់មានសុភៈ បាទសោកស្រាយមែនតែនសុភៈតាក៏លេខប្រមាណទេបាទផ្លោងបាល់ចូលពីជ្រុងកាពីមាត់យ៉ាមីនមាត់យ៉ាមីនបោះបញ្ជូលបន្តក៏ប្លុកដោយខ្សែកាពីសាច់ថ្មីគីបសុនយ៉ាងមិនគីបសុនមានទូសិកជនបាទនៅជ្រុងម្ខាងៗគឺមានច្រើន បាទអញ្ញារ៉ាមិនទាន់នឹងឆ្ងាយសុងពៅសុងពៅទាត់មួយជើងទាត់មួយជើងមិនអីទេអាចលេងបន្តបានបោះបញ្ជូនឲ្យមាត់យមីនសាជាថ្មីបាល់ដល់ជើងបោះមិនចំគោដៅមកវ៉ាន់វិសាជាថ្មីវ៉ាន់វាបញ្ជូនមកខាងក្រោមឌីសាគេឌីសាគេខ្សែការពារអីវ៉ាន់នៅតាឡាក៏ធ្លាប់ជាការជាប់នឹងជម្រើសជាតិផងដែរចន្ទរា បោះមកខាងក្រោមវិញសរលីឌីសាគេឌីសាគេផ្លងបាល់ឡើងមកលើបាទតាមបបពីម៉ាត់យ៉ាមីនបន្ទាប់ពីបដូនោះលើក្រសួងមហាផ្ទៃផ្លងបាល់ពីខ្សែការពារឡើងមកលើអាមែនសរលី សរលីឃ្លៀបោះឡើងទៅលើបាល់លេងសាជាថ្មីពីក្រសួងមហាផ្ទៃប្លង់បាល់ចូលតំបន់គូថ្នាក់អើឃើញថាសំលេងកងរងពងតែម្រងនៅចុងវគ្គទៅហើយ5នាទីជ័យជំនះទៅលើក្រុមបាល់ទាត់